ប្រធានគណៈបក្សសង្គ្រោះជាតិលោកកឹមសុខាអះអាងថាការតាមកំចាត់គ្នានឹងនាំឲ្យបាត់បង់ពេលវេលានិងធនធានដើម្បីបម្រើការពារនិងកសាងមិត្តភូមិកម្ពុជាដើម្បីខ្មែរទាំងអស់គ្នាសរសេរនៅលើទំព័រ ប៉ុន្តែប្រសិនបើមានការកំចាត់គ្នាឥតឈប់ឈរទៅវិញនឹងនាំឲ្យបាត់បង់ពេលវេលានិងធនធានដើម្បីកសាងមិត្តភូមិកម្ពុជាសម្រាប់ខ្មែរទាំងអស់គ្នាទៅថ្ងៃអនាគតមិនខានឡើយលោកកឹមសុខាបញ្ជាក់ថាក្នុងកលៈទេសៈនេះលោកនឹងច្បាស់ថាលោកមិនមានសិទ្ធិសេរីភាពពេញលេងចង់ធ្វើអ្វីចង់និយាយស្ដីអ្វីដើម្បីជាប្រយោជន៍ឲ្យបានច្រើនសម្រាប់មិត្តភូមិកម្ពុជាសង្គមខ្មែរនិងប្រជាពលរដ្ឋខ្មែរជាទីស្រឡាញ់នោះឡើយក
លើពីនេះលោកព្យាយាមធ្វើតាមលទ្ធភាពដើម្បីខ្មែរទោះបីជាមានសម្បត្តិកិច្ចនៅកន្លែងខ្លះបានសហការល្អបង្កលក្ខណៈងាយស្រួលនៅកន្លែងខ្លះទៀតមានការតាមដានឃ្លាំមើលថតរូបថតសម្លេងសម្បីតែក្នុងសកម្មភាពមនុស្សធម៌សកម្មភាពឯកជនជាមួយក្រុមគ្រួសារកន្លែងស្នាក់នៅនិងពេលទៅធ្វើចំការផ្ទាល់ខ្លួនរបស់លោកក៏ដោយនោះលោកកឹមសុខាអះអាងថាលោក ក៏ដឹងច្បាស់ដែរថាអ្វីដែលលោកអាចធ្វើបានអ្វីដែលមិនអាចធ្វើបានទោះបីជាមានអ្នកខ្លះប្រឹងរុញច្រានលោកឲ្យចូលទៅក្នុងអន្តៈគេក៏ដោយប៉ុន្តែលោកត្រូវតែរក្សាជំហរអហិង្សាមិនយកខ្មែរណាធ្វើជាសត្រូវមិនបង្កជម្លោះមិនបង្កគ្រោះថ្នាក់ដល់អ្នកដទៃនិងប្រទេសជាតិរបស់ខ្លួនឡើយ ប្រធានគណៈបកប្រឆាំងរូបនេះអះអាងថាលោកបានកំណត់ហើយថាប្រជាពលរដ្ឋខ្មែរជាជនរួមជាតិជាជនរួមឈាមជាបងប្អូនរបស់លោកហើយប្រទេសកម្ពុជាជាមាតុភូមិជាទឹកដីកំណើតជាកន្លែងដែលលោកកើតនិងរស់និងស្លាប់ទាំងនេះលោកមិនអាចបោះបង់និងមិនគ្រប់គ្រងអ្នកណាដែលបង្កគ្រោះថ្នាក់ដល់ប្រជាពលរដ្ឋខ្មែរនិងមាតុភូមិកម្ពុជាឡើយបើទោះបីជាលោកស្ថិតនៅក្នុងស្ថានភាពណាក៏ដោយចុះក្នុងរយៈពេលប្រមាណ 3 ខែចុងក្រោយនេះនៅពេលដែលលោកអាចធ្វើដំណើរទៅតាមមូលដ្ឋានបានខ្លះដើម្បីចូលរួមនៅក្នុងពិធីទំនៀមទម្លាប់ប្រពៃណីសាសនាបានចូលរួមនៅក្នុងសកម្មភាពមនុស្សធម៌និងបានស្វែងយល់ពីជីវភាពរស់នៅរបស់បងប្អូនជនរួមជាតិដោយផ្ទាល់គឺកាន់តែធ្វើឲ្យលោកអាណិតស្រឡាញ់និងដឹងគុណបំផុតចំពោះមិត្តភូមិកម្ពុជានិងបងប្អូនជនរួមជាតិខ្មែរដោយមិនអាចបោះបង់បានឡើយលោកថាទឹកដីខ្មែរមានភូមិសាស្ត្រនិងធនធានធម្មជាតិអំណោយផលល្អណាស់
ាចរស់នៅដោយឯករាជ្យដោយសុខដុមរមនានិងដោយវឌ្ឍនភាពសម្រាប់ខ្មែរដូចគ្នាលោកកឹមសុខាត្រូវបានសមត្ថកិច្ចរបស់លោកហ៊ុនសែនចាប់ទាំងយប់កាលពីថ្ងៃទី3ខែកញ្ញាឆ្នាំ2017ហើយលោកត្រូវបានបញ្ជូនទៅឃុំខ្លួននៅពន្ធនាគារតាពាំងផ្លុងក្នុងស្រុកពញាក្រែកខេត្តត្បូងឃ្មុំជាប់ព្រំដែនវៀតណាមដោយចាប់ប្រកាន់ពីបទសន្តិទិភាពជាមួយនឹងបរទេសមួយឆ្នាំក្រោយមកលោកត្រូវបានផ្លាស់ប្ដូរមកឃុំខ្លួននៅក្នុងផ្ទះរបស់លោកនៅក្នុងទីក្រុងភ្នំពេញវិញក្រោមហេតុផលសុខភាពរបស់លោកសំណុំរឿងលោកពាក់ព័ន្ធនឹងបទសន្តិទិភាពជាមួយនឹងបរទេសត្រូវរើគ្នាជាមួយបរទេសបានបើកសវនាការរយៈពេលខ្លីប៉ុន្តែត្រូវបានតុលាការសម្រេចផ្អាកទៅវិញកាលពីដើមខែមីនាឆ្នាំ2020ក្រោមហេតុផលបង្ការការឆ្លងរាលដាលនៃជំងឺ COVID-19 យ៉ាងណាក៏ដោយដំណើរសវនាការក្តីមុនពេលផ្អាកនោះសហរដ្ឋអាមេរិកបានលើកឡើងដោយអន់ចិត្តចំពោះការចោទប្រកាន់អាមេរិកថាជាអ្នកនៅពីក្រោយខ្នងនៃការរៀបចំគម្រោងផ្ដួលរំលំរដ្ឋាភិបាលកម្ពុជាអាមេរិកបញ្ជាក់ថាការចោទប្រកាន់លោកកឹមសុខាគឺជាការប្រឌិតឡើងដោយព្រះរាជអាជ្ញាហើយសំណុំរឿងនេះទៀតសោតគ្មានភស្តុតាងអ្វីទាំងអស់និងជារឿងអយុត្តិធម៌បំផុតសម្រាប់លោកកឹមសុខាកាលពីខែវិច្ឆិកាថ្មីៗនេះលោកហ៊ុនសែនបានប្រកាសស្វាគមន៍ចំពោះបំណងបង្រួបបង្រួមអ្នកនយោបាយដើម្បីជាប្រយោជន៍ខ្មែរទាំងមូលប៉ុន្តែលោកប្រឆាំងរហូតដល់ដង្ហើមចុងក្រោយចំពោះការបង្រួបបង្រួមអ្នកនយោបាយដែលមានបំណងតាមកំទេចត្រកូលហ៊ុននោះ